บาทตามระยะ Facebook ปัญญาไอ้ลู่ตามระยะเลขโทรศัพท์0983636979 0782888464บาทสมอคุณបាទសូមជំរាបសួរប្រមាណប្រិមិត្តបងប្អូនទាំងអស់ដែលស្ងាត់ស្លាញ់យំចូលចិត្តតាមដានចំណេះ YouTube ខ្មែរមេជិតលីតែងតែបង្ហោះរៀបរាប់តទៅនឹងជំនឿបែបប្រមាញ់សាសនានិយាយអំពីការជឿទៅលើវត្ថុស័ក្តិសិទ្ធិមានតាំងពីចាយកាច់មានតាំងពីខ្នាយតាន់មានតាំងពីអាថានមានតាំងពីយន់គាថាមានតាំងពីអីផ្សេងផ្សេងអស់ដែលយើងគិតថាអាចគ្រប់បោជាទៅនាំមកសុខសប្បាយដែលយើងគ្រប់បោជាទៅមានតាំងបយូរលងណាស់មកហើយណាហ្នឹងហើយនេះគឺរបស់ជាងរបស់ជាងណាមិនរបស់ខ្ញុំទេរបស់ជាងនេះសម្បត្តិជាងក៏គាត់ប្រើដែរណាមួយព្រះអង្គខាងលើនេះគឺនេះគឺខ្លឹមជ្រាវណាបងប្អូនបងប្អូននេះមួយព្រះអង្គនេះគឺខ្លឹមជ្រាវអញ្ចឹងខ្លឹមជ្រាវពិសេសណាណាសម្បត្តិជាងជាងចម្លាក់ហ្នឹងក៏គាត់ប្រើដែរខ្លឹមជ្រាវព្រោះខ្លឹមជ្រាវហើយមួយព្រះអង្គនេះទៀតគឺខ្លឹមស្នោណាខ្លឹមស្នោឃើញទេខ្លឹមស្នោខ្លឹមស្នោនាងពួន7ឈើខ្មៅនេះនាងពួន7នេះនាងពួន7ក៏បីខ្លេចបក់ធ្លុះមានលៀបស្អីខ្លះទេអង្ក្រងស្ដៅកន្ទួតប្រៃ7ជូនេះនេះក៏ផ្លោក7ជូតាមខ្ញុំស្មានរបស់ជាងអញ្ចឹងបងប្អូនក្រុមតាមនេះអាស័យដើមអាស័យប្រហែលជាអាស័យតាន់នេះប្រហែលជាអាស័យតាន់នេះមកព្រះអង្គនឹងប្រហែលជាអាស័យតាន់ហ្នឹងហើយហ្នឹងតើតើនឹងជំនឿសួរថាហេតុយើងជឿរបស់ទាំងអស់ហ្នឹងសម័យឥឡូវយើងទៅជឿរបស់អញ្ចឹងអញ្ចឹងបាទពុកម៉ែបងប្អូននៅមួយចំនួនតែគាត់មិនជឿទៅលើព្រហ្មញ្ញសាសនាគាត់អាចនិយាយបានថាអូជឿស្អីដែរអាសម័យឥឡូវសម័យអ៊ីនធឺណិតសម័យស្អីបាទពុកម៉ែនិយាយអញ្ចឹងត្រូវអូខេទទួលស្គាល់ប៉ុន្តែពុកម៉ែត្រូវសម្លឹងទៅ100ឆ្នាំមុនក៏អាចថាលើ100ឆ្នាំមុនសូថាអង្គរវត្តសូថាអីផ្សេងផ្សេងណៃធ្វើឡើងអំពីស្នាដៃពពកបរិខ្មែរយើងមានតាំងពីជ័យវរ្ម័នទី6រហូតដល់ទី7ដែលចូលដំដិននានរោសូថាអ្នកទាំងអស់នឹងហាត់អីក៏ខ្លាំងខ្លាំងម្ល៉េះបើយើងនិយាយភាសាសាមញ្ញមួយម៉ាត់និយាយងាយស្ដាប់ពួកម៉ែបងប្អូនធ្លាប់ស្គាល់ដូចជាមេតបដែលចូលដំដិនសូហាត់អីចាស់ចាស់ជំនាន់ដើមគាត់និយាយថាប្រវត្តិសាស្ត្រនិយាយថាដេជោដំដិនគួចស្មៅបាត់បាច់អង្គរកាជីកងតបបោចស្មៅបោះកាជីកងតបសួរថាហេតុអីក៏ដេជោដំដិនខ្លាំងម្ល៉េះសួរថាជំនឿពីណាមិនអញ្ចឹងពួកម៉ែបងប្អូននោះគឺសុទ្ធតែជាព្រហ្មញ្ញសាសនាសួរថាគាត់ថាចិត្តបល័យមែនថាមែនទេគាត់មានរបស់មានរបរទៀតអញ្ចឹងរបស់ទាំងអស់ហ្នឹងវាផ្សែផ្សំទេណាពួកម៉ែបងប្អូនព្រោះនេះក្បៃឃ្លៀចក្បៃឃ្លៀចបាត់ធ្លុះនេះមួយព្រះអង្គនេះចឹងមួយព្រះអង្គនេះគឺក្បៃខ្លេចបាក់ធ្លុះហ្នឹងហើយបើចោះទៀតនេះសិតទៅចោះចឹងសួរថាហេតុអីក៏យើងមានចំនួនទៅលើអស់ហ្នឹងម្ល៉េះសម័យឥឡូវគេបាសម័យនេះកាន់សម័យកាន់ដំណើបអ្នករៀនមុនវិជ្ជាកាន់តែខ្លាំងការរកស៊ីកាន់តែបន្ទុកគួតប្រជែងគ្នាអញ្ចឹងបើយើងគ្មានរបស់គ្មានអីតុបតុលខ្លួនមានរបស់អីសម្រាប់ការពារខ្លួននេះគឺពិបាកអើយហ្នឹងហើយខ្ញុំចង់បញ្ជាក់ពួកម៉ែបងប្អូនសម្រាប់ជាងនេះខ្លឹមជ្រាវណាពួកម៉ែបងប្អូននេះខ្លឹមជ្រាវនេះខ្លឹមជ្រាវហ្នឹងហើយហ្នឹងខ្លឹមជ្រាវហើយសម្រាប់តែជាងគាត់ប្រើខ្លឹមជ្រាវដែរហ្នឹងហើយសួរថាអត់អីខ្លឹមជ្រាវពិសេសមែនតើណាពួកម៉ែបងប្អូនពិសេសណាអ្នកដឹងអំពីខ្លឹមជ្រាវបានដឹងហ្នឹងហើយចង់បង្ហាញតែប៉ុណ្្នឹងឯងតើតើខ្លឹមជ្រាវហ្នឹងហើយអាចនេះទៅបបាក់រហូតមែនតើខ្លឹមជ្រាវណាហ្នឹងអូខេហ្នឹងឯងមើលចុះមើលខ្សែនេះ7លីសាកោ37លី7លីតាណាបាទសូមអរគុណច្រើនបាទស្លាញ់ចូលចិត្តកុំភ្លេចជួយចែកចំណែកនេះគឺខំឈឿននេះមកប្អូនខំឈឿននេះប្រាក់នេះនេះឈើឃើញបាក់បងប្អូនខ្ញុំជឿតែមួយបងនេះខ្ញុំជឿដូចគ្នាមកអែមណាបាទសូមអរគុណអ្នកពុកម៉ែបងប្អូនដែលតាមដានអែមសេមវូរអត់តោះ